ញ៉ាជម្រាបសួរដល់អតិថិជនរបស់ហាង Unique Fashion ទាំងអស់គ្នាចា៎ថ្ងៃនេះផងដែរហាង Unique Fashion យើងខ្ញុំសូមណែនាំនៅកាបូបសម្រាប់នារីម៉ាក Chromia ស្បែកគោសុទ្ធ 100% នាំចូលពីប្រទេសអ៊ីតាលីសម្រាប់ម៉ូតនេះដែរគឺជាម៉ូតចុងឆ្នាំ2018ប្រភេទពណ៌របស់កាបូបនេះគឺជាពណ៌ក្រហមនិងនៅផ្នែកខាងលើមានរំលេចជាមួយនឹងម៉ូតត្បូងជាច្រើនផងដែរចំណែកស្បែករបស់វាវិញគឺជាប្រភេទស្បែកកញ្ចក់រលោងនៅផ្នែកខាងក្រោមកបោកគឺមានរូតខាងក្រោមចា៎ចំណែកឯដៃរបស់វាវិញគឺយើងអាចយួរនិងមានខ្សែសម្រាប់ស្ពាយផងដែរនៅផ្នែកខាងក្នុងកបោកគឺធំទូលាយកបោកនេះគឺយើងអាចប្រើប្រាស់ជាប្រចាំថ្ងៃឬក៏ចូលរួមនៅក្នុងកម្មវិធីផ្សេងៗចា៎បើសិនជាបងប្អូនអតិថិជនចង់បាននៅប្រភេទកបោកស្បែកសុទ្ធនិងតម្លៃសមរម្យសូមបងប្អូនអតិថិជនទាំងអស់គ្នាអញ្ជើញមកកាន់ហាង Unique Fashion យើងខ្ញុំផ្ទាល់ឬក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទនៅ caption ខាងលើផងដែរចា៎សូមអរគុណ